មេត្តាបិតាជាព្រះនៅលើផ្ទះអ្នកណាថាជាព្រះពពុទ្ធលោកថាជាព្រះធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេត្តាបិតានៅផ្ទះបានបុណ្យប៉ុណ្ណឹងដែរចូលឆ្នាំទទួលទេពតារួចហើយទេពតាគឺមានគ្នា7នាក់ជាកូនកបិលមហាព្រំដាក់វេនគ្នាមកតង្ហែបកេសធាតុបបីតាគេគឺកបិលមហាព្រំរួចតាកបិលមហាព្រំហ្នឹងមុខ4មិនដឹងថាដេកបែរមុខកោយទៅខាងណាទេហើយបើបានចំណីឆ្ងាញ់ក៏មិនដឹងហូបមាត់មួយណាទេបើមាត់4នោះហើយតាកបិលមហាព្រំហ្នឹងស្លាប់ទៅនៅប្រកេះព្រំគេដតីទេវតាដតីស្លាប់ទៅបាត់រូបឯព្រំនេះនៅប្រកេះធាតទុកឲ្យកូនហែប្រកេះនោះថាបោះចោលក្នុងព្រៃឆេះព្រៃដាក់ក្នុងសមុទ្ររីងសមុទ្រដាក់លើផែនដីឆេះផែនដីកូនក៏យកទៅតម្កល់ទុកនៅភ្នំកៃឡាសហប៉ុន្តែគ្រាន់ប៉ាភ្នំហ្នឹងអត់ឆេះយកទៅដាក់នៅក្នុងហើយមានមិនដឹងថាប្រពន្ធឈ្មោះអីសោះញោមបានកូនដល់7សិតតែស្រីហើយតាំងពីដឹងក្តីមកឮតែកូនស្រីទាំង7ហ្នឹងចុះដាក់វេនគ្នាមកដូចជាមិនទាន់ឮថានរណាមួយមានគូតដឹងសោះណាដូចនៅកមុំទាំង7កូនហ្នឹងដូច្នេះហើយរឿងរ៉ាវនេះអប់រំដល់មនុស្សយើងថាបើយើងជឿព្រំកូនកបិលមហាព្រំគេក៏មកតង្ហែឪគេដែរបើយើងជឿទេវតាកូនទេវតាក៏ដាក់វេនគ្នាមកតង្ហែឪគេដែរចុះកបិលមហាព្រំតំណាងឲ្យនរណាគឺម៉ែឪយើងជាអ្នកមានធម៌មេត្តាករុណាព្រំវិហារជាព្រំចុះទេវតាជានរណាតំណាងឲ្យយើងជាកូនកូនចុះមិនបានជាសត្វស្រីកូនកូនធ្វើឲ្យគ្រួសារមានសេរីសួស្តីចុះមិនបានកូននឹងតែ7ថ្ងៃវាមានតែ7ថ្ងៃអាទិត្យច័ន្ទអង្គារពុធពហុសុក្រសៅរ៍ដាក់វេនគ្នាទៅម៉ែឪចាស់ហើយយកលំនាំតាមទេវតាទេវតាផ្ដាំដែរពេលចុះមកហើយថាបើយើងចង់ឲ្យទេវតាជួយជំរះចិត្តសៅមងឲ្យស្អាតកុំចំណែននឹងទាឈ្នានេះគ្នាកុំបកទំនាស់ចំនួននឹងគ្នាខំថែរក្សាសិល5ស្ដាប់ធម៌ទេសនានោះទេវតានឹងថែអាសាហើយបើយើងដាក់ទទួលទេវតាហើយអត់កាន់សិល5អត់ស្ដាប់ធម៌អត់ជំរះចិត្តទៅប្រព្រឹត្តទៅអំពើបាបទេវតាមិនថែអាសាដដែលយើងគោរពទេវតាព្រះអង្គថាមេដាបិតាយើងជាទេវតាយើងគោរពគ្រូព្រះអង្គថាមេដាបិតាយើងជាគ្រូយើងគោរពព្រំព្រះអង្គថាមេដាបិតាយើងជាព្រំអញ្ចឹងបើជឿទេវតាជឿព្រំយើងត្រូវគោរពមេដាបិតាយើងតាមណាញោមណាហើយដល់តែយើងជឿព្រះព្រះអង្គថាមេដាបិតាយើងជាព្រះស្ត្រីម្នាក់យកចេកទៅថ្វាយព្រះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅព្រះអង្គប្រមាលឃើញនៅផ្ទះហ្នឹងមានយាយចាស់មួយដោយលោកយាយឧបាសិកាយាយអញ្ចឹងណាញោមនៅចាស់នៅផ្ទះហើយកូនគេអត់បានយកចេកជូន